Alhamdulillah rabbil alamin wassalatu wassalamu ala asyrafil mursalin. Chang jeung bato me rian jeung. Tepo ati mana ngai mon? Bot tim buon. อ่ะจียังจาวไว้ได้ไงมนต์นะยังสังขายไปไงมนต์อ่ะจีสังขายอ่าสภาอ่ะจีต้องจบมาอ่ะเลยจบมามวยได้นี่ฮะแล้วยังต่อรุกคนที่ 2 ពាក់ព័ន្ធនឹងសំយ៉ាងរកនឥស្លាមហើយគាត់បោះបង់ចោលកថាបកិច្ចនេះករណីនេះគឺអ៊ីស្លាមគាត់អាចមិនពេញលេញឬក៏អាចមិនមែនជាអ្នកអ៊ីស្លាមគាត់ថាឧលមាខ្លះគ្នាថាអ្នកដែលបោះបង់សំយ៉ាងចោលគាត់ជាអ្នកកាហ្វិរដែលចេញពីអ៊ីស្លាមឬក៏កាហ្វិរតូចដែលត្រឹមថាត់នៅក្នុងលំដាប់បាបកម្មធំនៅក្នុងហាឌីសអ៊ីប្នុ អ៊ីបាដាតដែលអល់ឡោះស្លាដាក់ដំបូងគេបន្ទាប់ពីកាលីម៉ាតាហ៊ីឡាឡោះមុហាម៉ាឌុររ៉ាសូលឡោះគឺការសំយ៉ាងមួយគឺឡាអ៊ីឡាហ៍អិលឡោះមុហាម៉ាឌុររ៉ាសូលឡោះការធ្វើសាក់សីទទួលស្គាល់ថាអល់ឡោះជាម្ចាស់និងមុហាម៉ាឌជារ៉ាសូលទី 2 គឺការសំយ៉ាងមួយថ្ងៃមួយយប់5ពេលហ្នឹងយើងគិតថាអ្នកខ្លះគាត់ថាសំយ៉ាងនៅណាក៏សំយ៉ាងដែរអញ្ចឹងគាត់ចង់អ៊ីបាដាតណាដែលមានលក្ខណៈពិសេសយើងថានេះវាជាសសរទ្រូងរបស់អ៊ីស្លាមអល់ឡោះសម្ដេចរ៉ាហ្មាត់របស់ទ្រង់គឺចំពោះយើងទាំងអស់គ្នាទៀមទាឲ្យយើងធ្វើនៅកិច្ចការដែលមិនមានការលំបាកច្រើនការងារសាមញ្ញដែលយើងអាចធ្វើបាននៅក្នុងកិច្ចការប្រចាំថ្ងៃរបស់យើងហើយវាមិនប៉ះពាល់ដល់ការរស់នៅរបស់យើ
Nabi Yung Muhammad Sallallahu Alaihi Wasallam Nabi Padal Da Umat Bakot Tipi Yung Pinan Mu Pip Kokni Yung Tung Akni Dung Tha Sim Yang Nabi Tatul Ma Bina Bi Allah Sula Ptol Nabi Lumi Pedal Allah Sula Amalaikat Nam Nabi Yung Isra Mi'raj Mani Tha Thur Amna Bi Makkah Tay Masjid Aqsa Na Palestine Hai Thur Amna Tay Lumi Nabi Tatul Yung Sim Yang Bani Tha Allah Sula Da Ay Nabi Yung Dai Ptol Hey, but up same thing. Allah SWT bercium mata mereka bina. Jibril, Jibril, nama hari ayat Nabi yang. The light semyang kau, dah tol time lor. Cheng kelainnya kau yang mukul ni lekana bisa, hai lekana sumkan bahui. Kelain dah Nabi tertutul sampai dah Jibril kau kemin, semat apiap terdal dah. Yang muka dah jadi kau nak thom karena kau cang, min kerja sumkan okay, kau fuh. Suatu kau padam time mereka ni nenoh. อาเดปดัมเนี่ยเดทเฟอร์นึงเอามาชูบกับตอลกิจการสำคัญเชิงอัลลอฮ์สุนนะละดอลละขณะบิเซนในขณะอิสลามการสัมยังคือเอาในบียังเตอร์ตัวได้ตอลเชิงข้อบีบัดดับเซมเซนบัวเฟอร์ฮีชีบัดดับทอมนายคาดอสกัดอัลลอฮ์สุนนะท้ายแต่เอาตามเรียกวินะชีบเรลนอมมาปัตตาสัมยังคือเตอร์ตัวได้ตอลบีอัลลอฮ์สุภาอันหูวะตะอัลลอฮ์ให้สัมยังชีบัดดับในมินครุบ ครุบจำนวนครุบนบีแต่ปัตตาครานธาและคณะวิเคราะห์นี้ให้จำนวนด้วยมีนและคณะข้อนี้คลาคลาระเบียงนบีมุนให้หนึ่งยิงอัคคีรุสมันเชิงให้บัญชีนบีมูซาเป็นนบียิงลางตื้อตัวสมยังเบลล็อกสมลาดาลฮะดาฟารตูตบงมันฮาซับเชิงเชิงมาวิ่งชูบนบีมูซานบีมูซาปราบท่าอุมัดกอดก็ตัวเนื้อการสมยังในปัตตาติดเชิงนั่ง ไอ้นบียิงตลอดตัวชูบอัลลอฮ์สุลลาห์วันให้สมสมราลวันนี้ท่านสมอวยกัดมันท้อย
ជាកថាបកិច្ចដែលអល់ឡោះសុលាជំនុំជម្រះមុនគេនៅថ្ងៃកិយាមាត់ណៃអ៊ីបាដាត់ ឯបដាប់សេងក៏ទៀតរបស់គាត់ក៏ត្រូវតែពេញលេញដែរបើសំយ៉ាងគាត់ខ្វះខាតឯបដាប់សេងក៏ទៀតរបស់គាត់ក៏ត្រូវតែមានការខ្វះខាតមានន័យថាសំយ៉ាងជាគោលដែលយើងឃើញនៅក្នុងអង្គទេសដល់រ៉ាស់ឡោះប្រាប់ថាអស្សឡាទុអ៊ីម៉ាឌុឌីនសំយ៉ាងគឺជាសត្រូវរបស់សាសនានៅក្នុងអង្គទេសមួយដែលរ៉ាស់ឡោះបញ្ជាក់ប្រាប់អញ្ចឹងរ៉ាស់អ៊ីស្លាមវ៉អាមូឌុសសាឡាត្បូងគេគឺអ៊ីស្លាមគេការដែលយើងមានបន្តមកគឺស
ហើយអាមាល់បដាផ្សេងរបស់យើងក៏អាចរក្សាខ្ជាប់ខ្ជួនដែរហេតុអីព្រោះអល់ឡោះប្រាប់នៅក្នុងកូរ៉ានថាម៉េចអិនសាឡាតតានហាអានិលហ្វាសាអ៊ីវលមុនកាត់សម្យ៉ាងគឺហាមឃាត់យើងមិនឲ្យទៅធ្វើទៅអាក្រក់ទេប៉ះសិនបើយើងសម្យ៉ាងឲ្យនៅទៅធ្វើអាក្រក់ទៀតកាលនេះគឺត្រូវពិនិត្យថាតើសម្យ៉ាងរបស់យើងរាល់ថ្ងៃត្រឹមត្រូវឬត្រឹមត្រូវឬអត់កាលនេះដែលយើងត្រូវពិនិត្យហើយវាខុសបៀបដាផ្សេង យើងគិតមើលថាអីបារាប់ផ្សេងគឺមានការលើកលែងនៅពេលដែលយើងមានការចាំបាច់ផ្សេងផ្សេងឥស្លាមដាក់កតាបកិច្ចឲ្យយើងបួសប៉ុន្តែបើសិនមកយើងត្រូវធ្វើដំណើរមិនអាចបួសបានឲ្យស្រាយហ៎ឲ្យស្រាយចាំបួសសងវិញចាស់ជរាដែលមិនអាចបួសបានធ្វើម៉េចឲ្យស្រាយបង់ពិន័យជាមហូបអាហាស្ត្រីមានផ្ទៃពោះដែលមិនអាចបួសបានស្រាយសិនចាំបួសសង អ្នកជំងឺមិនអាចបួសបានហើយសង្ឃឹមថាជាស្រ័យសិនអាចបួសសងសម្យ៉ាងពេលដែលគាត់ឈឺសួរថាអាចពាជ្ញាពេលសិនចាំជាសងបានណាអត់ទេគឺមិនអាចទុកឲ្យហួសពេលវេលាបានទេនេះជាលក្ខណៈពិសេសរបស់សម្យ៉ាងហើយលើសពីនេះវាជាបដាតរ៉ាស៊ូលឡោះយកចិត្តទុកដាក់ធ្ងន់បំផុតយ៉ាងម៉េចបដាំចុងក្រោយមុនពេលដែលរ៉ាស៊ូលឡោះលាចាលោកយើងនេះ រសឡោះស្ដាប់ថាម៉េចសឡាសឡាវ៉ាម៉ាម៉ាឡកាតអ៊ីម៉ានុគុំមានន័យថាអូម៉ាត់របស់ខ្ញុំជួយរក្សានៅសម្យ៉ាងជួយពួកអ្នករក្សានៅការសម្យ៉ាងហើយនឹងប្រើអ្នកនៅក្រោមបង្កប់អ្នកឲ្យសម្យ៉ាងជឹងវាយើងពិនិត្យមើលឃើញថាលក្ខណៈធំធេងមែនតើពាក់ព័ន្ធនឹងការសម្យ៉ាងនៅក្នុងសាសនាអ៊ីស្លាមហើយជាសិហ្វាតរបស់អ្នកដែលអ៊ីម៉ានជាពួកអល់ឡោះសុំដាលាគឺគាត់រក្សាសម្យ៉ាងដោយខុស៊ូ ហើយប្រសិនបើយើងជាអ្នកអ៊ីស្លាមយើងមើលស្រាលកតាបកិច្ចមួយនេះបានន័យថាអ៊ីស្លាមរបស់យើងអាចមិនពេញលេញមិនពេញលក្ខណៈឬអាចថាមិនមែនជាអ្នកអ៊ីស្លាមតែម្ដងហើយចើមិនខ្លាប់អល់ម៉ាក់បញ្ហាពាក់ព័ន្ធនឹងការកោដសម្យ៉ាងការកោដជាមួយអ្នកដដែកលក់ហួសបកទៅអ្នកដែលភ្លេចអានឹងមិនបញ្ហាទេគឺគាត់ត្រូវសម្យ៉ាងវិញពេលគាត់នឹកឃើញប៉ុន្តែអ្នកដែលគាត់នៅធម្មតាគាត់អត់សម្យ៉ាង ឧទាហរណ៍ណាខ្លះគាត់នៅដឹងខ្លួនធម្មតាបកទៅទៅហូតចូលមកដល់គាត់អត់សម្យ៉ាងរហូតដល់ផុតបកទៅអសត់ចូលមកដល់គាត់ទុកឲ្យផុតបកទៅដល់មករិបគាត់ចង់កដរថាគាត់អាចកដរសះអត់ឬក៏ណាខ្លះគាត់លែងសម្យ៉ាងចោលមកខែក្រោយបើនៅឃើញចង់សម្យ៉ាងវិញសួរថាតើការកដរបើគាត់គេទទួលយកអត់ករណីនេះបើសិនជាអូឡាម៉ាក់ខ្លាប់គ្នាប៉ុន្តែបើអាចលើដលលគឺអត់មានទេកដរបើគាត់គឺអត់ឡោះសម្រាប់អត់ទទួលយកទេអត់សះទេ មានន័យថាចូលពួកអ្នកប្រតិបត្តិសាឡាត នៅពេលដែលនឹកឃើញមកចំពោះយើងអញ្ចឹងអានិថាវកតូដែលហួសកាលណាយើងនឹកឃើញត្រូវសម្យ៉ាងទោះបីថាយើងភ្លេចឬក៏យើងដេកលក់អញ្ចឹងត្រូវសម្យ៉ាងអាវកតូនោះមុនប្រសិនបើយើងអាចសម្យ៉ាងបានប្រសិនបើយើងអាចសម្យ៉ាងតនោះតើថាគេបាំងដោយករណីមិនអញ្ចឹងគេបាំងអសរយើងត្រូវសម្យ៉ាងរហូតដល់យើងភ្លេចមុនហើយក្រោយមកចាំយើងសម្យ៉ាងអសរចាំយើងសម្យ៉ាងអសរព្រោះថាវកតូអសរនៅមានយើងអាចសម្យ៉ាងបានយើងអាចសម្យ៉ាងបាន ចឹងយើងពិនិត្យមើលនៅក្នុងកតារបស់យើង
Allah semula ban terbelak dalam kitab Quran pepon dengan doa arwah Nabi Ibrahim. Tharabbij alni muqimas salah wa min dzurriyyati. Allah semula som catang kiyom makar kiyom. Kü cina dal pratibat salat hanya dalam kitab Naum umat arwah kiyom. Cheng Nabi Ibrahim kü som doa bi Allah semula som cumnui bi Allah semula ay. God khlai chi da pratibat salat hai ti tang da ko riep chom khu Ka'ba chi ti kala na jeung samlang pratibat salat tamrong te rok hai ti 2 Allah subhanahu wa ta'ala ban wahai te kan Nabi Musa pe dal noi knong prai pe dal Nabi Musa nang pun ko na knong prai pe no Allah subhanahu wa ta'ala ban wahai te kan Nabi Musa nang knong chamnam wahai ning tha wa aqimis salata Lizikri, menitah cunak pratibat salat Nepil dan nekhoi macam buhyung Menitah nambai jika remlek macam buhyung Muitid Allah SWT bahanmi mentul pekpuan Nabi Isa wa awsani bis salah wa zakah madum tuhayya Menitah Allah SWT bahan padam kenya macam buhyung Macam buhyung awi pratibat salat Hanya bawa raja sekat Darabna kenya menaruh rin min Siwat Hai Allah SWT bahan Nabi yang Muhammad dalam Al-Quran ta'utlu ma uhiya ilaika minal kitab wa aqimis salah min ta chu na sot ne awai de ke padal wahai ane nak knong kitab Al-Quran hai nang chu na pratibat salat hai Allah ban pra ne iman tang oh tha inna salata kanat alal mu'minina kitabam mawquta pat pakal salat ke Allah subhanahu ban dak che fardu samrab ne dal min iman ne knong pe velia dal ke kamnat Chang baramlek tang oh tang bi Ibrahim tang bi Musa Isa Muhammad rahot dal jeung chena Islam ibadat dal krup chumnuan tang oh mien riebeb nih na knong Islam qaidah ruom ke chat tok tha vi che ibadat dal samkhan bomphot neak robos bong samyang hukom vi yeung mich ulama phi chran keu kot tha kafir chen bi Islam doy sa rasulullah wa min sa tha mich al ahdul ladhi bainana wa bainahumus salah wa man tarakaha faqad kafar ka ban chai